អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប្រទេសជាតិកំពុងមានបញ្ហាកូវីដ-19ដារាល្បីៗនៅស្រុកខ្មែរនាំគ្នាបរិច្ចាគថវិកាផ្ទាល់ខ្លួនដើម្បីចូលរួមចំណែកទប់ស្កាត់ជំងឺនេះរាជធានីភ្នំពេញបច្ចុប្បន្ននៅទូទាំងពិភពលោកនេះទាំងមូលកំពុង វឹកវរជាមួយនឹងបញ្ហារីករាលដាលនៅមេរោគប្រភេទថ្មីកូវីដ-19ដែលតាមបណ្ដាប្រទេសនីមួយៗកំពុងតែមានអ្នកឆ្លងនៅមេរោគនេះជាបន្តបន្ទាប់ដោយពុំទាន់មានការថមថយនៅឡើយទេបើទោះបីជាមានការយកចិត្តទុកដាក់និងចាត់វិធានការការពារហើយក្តីដោយឡែកប្រទេសកម្ពុជាយើងក៏កំពុងជួបប្រទះនៅបញ្ហានេះដែរហើយគិតមកដល់ ត្រឹមម៉ោង 10 យប់ថ្ងៃទី 26 ខែមីនាម្សិលមិញនេះមានចំនួនអ្នកឆ្លងសរុប 53ករណីទៅហើយនេះបើយោងតាមទិន្នន័យរបស់នាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លង CDC ជាមួយគ្នានេះដែរទន្ទឹមនឹងការរីករាលដាលកាន់តែច្រើនទៅគេឃើញមានតារាអ្នកសិល្បៈនិងសប្បុរសជនមួយចំនួនបាននាំគ្នាដុតដៃដុតជើងនាំគ្នាចូលរួមចំណែកជួយជាការបរិច្ចាគថវិកាផ្ទាល់ខ្លួន ទូទឹកដីច្រើនក្តីតាមទឹកចិត្តរបស់ពួកគាត់ជូនទៅដល់សមាគមនានាក្នុងប្រទេសដើម្បីជួយសម្រួលដល់ការចំណាយរបស់ប្រទេសជាតិក្នុងការទប់ស្កាត់ការរីករាលដាលជំងឺដ៏កាចសាហាវមួយនេះផងដែរដែលនៅក្នុងនោះមានដូចជាលោកព្រាបសវត្តនិងក្រុមគ្រួសារបានបរិច្ចាគទឹកប្រាក់ចំនួន 4 លានរៀលអ្នកនាងអុកសុគន្ធកញ្ញានិងស្វាមីបានបរិច្ចាគទឹកប្រាក់ចំនួន 1000 ដុល្លារ សុភាបានបរិច្ចាគទឹកប្រាក់ចំនួន 1000 ដុល្លារ NG បរិច្ចាគទឹកប្រាក់ចំនួន 1000 ដុល្លារ ខេមរៈស្រីមុនក៏បានបរិច្ចាគថវិកាចំនួន 500 ដុល្លារ ឌួងសូរីដាបានបរិច្ចាគទឹកប្រាក់ 500 ដុល្លារ សុវិសានិងស្វាមីបានបរិច្ចាគទឹកប្រាក់ចំនួន 500 ដុល្លារ ជាស្វណ្ណរិន DJ Hero បានបរិច្ចាគទឹកប្រាក់ 500 ដុល្លារ លោកហាន់ជេមបរិច្ចាគទឹកប្រាក់ 300 ដុល្លារ លោកឆៃវរៈយុននីរតនាហេងពិទូបានបរិច្ចាគទឹកប្រាក់ 1 លានរៀល លោកខេមនាយក្រឹមនាយកុយពេញប៉ោង ថនលក្ខណាលោកពាក់មីដេនីខ្វាន់បានបរិច្ចាគទឹកប្រាក់ចំនួន 400,000 រៀលក្នុងនោះផងដែរក៏នៅមានតារាអ្នកសិល្បៈមួយចំនួនជាច្រើនទៀតដែលគាត់បានបរិច្ចាគផងដែរចា៎នេះគឺជាទឹកចិត្តរបស់តារាអ្នកសិល្បៈស្រុកខ្មែរយើងដែលបានចូលរួមបរិច្ចាគថវិកាផ្ទាល់ខ្លួនដើម្បីជួយដល់ប្រទេសជាតិ ក្នុងការទប់ស្កាត់នឹងការរីករាលដាលនៅវីរុសកូវីដ-19នៅក្នុងប្រទេសកម្ពុជាយើងពីព្រោះថាពេលនេះកម្ពុជាយើងបានរកឃើញអ្នកឆ្លងសរុបចំនួន 53 ករណីទៅហើយដែលពួកយើងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាគឺមិនមែនជាការលេងសើចនោះទេបងប្អូនពីព្រោះថាជំងឺនេះគឺពិតជាឆ្លងលឿននិងកាចសាហាវមិនគួរមើលងាយវាឡើយបងប្អូនខ្លះគិតថានៅស្រុកឆ្ងាយនៅទីឆ្ងាយកន្លែងឆ្ងាយ ពីខ្លួនគ្មានការភ័យបារម្ភប៉ុន្តែក៏អាចឆ្លងដល់ខ្លួនយើងបានដែរដោយសារតែមនុស្សម្នាក់គឺប្រាស្រ័យតាក់ទងមនុស្សម្នាក់ទៀតប្រសិនបើម្នាក់នោះមានផ្ទុកហើយឱកាសនៃការឆ្លងនៅមនុស្សម្នាក់ទៀតនោះក៏មានខ្លាំងដែរដូច្នេះហើយយើងមិនអាចមើលឃើញអំពីមេរោគនេះគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាសូមកុំមើលស្រាល ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា